សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីនិងកញ្ញាទាំងប្រិយមិត្តទាំងអស់ជាទីមេត្រីខណៈពេលនេះនឹងខ្ញុំសូមលើកយកវិធីសាស្ត្រមួយដើម្បីសម្អាតជាតិពុលចេញពីក្នុងឈាមចាដោយប្រើឱសថធម្មជាតិភ្នាក់ផ្អើលលាន់មាត់សរសៃគ្រប់គ្នាឱសថធម្មជាតិសម្រាប់លាងសម្អាតជាតិពុលចេញពីក្នុងឈាមនិងបង្ហូរតាមទឹកនោមក្នុងពេលត្រឹមតែ7ថ្ងៃចាមុននឹងចូលដល់អត្ថបទនៃព័ត៌មានសូមប្រិមិត្តសូមជួយ Subscribe ការលាងតម្រងនោមគឺអាចជួយបង្ការជំងឺតម្រងនោមនិងផ្ដល់ភាពក្មេងដល់រាងកាយទាំងមូលបានខណៈពេលការលាងតម្រងនោមគឺជារឿងដ៏អស្ចារ្យនោះយកល្អអ្នកគួរតែរក្សាការទទួលទានបបោះអាហារណាដែលល្អចំពោះសុខភាពតម្រងនោមតម្រងនោមគឺជាសរីរាងសម្រាប់ច្រោះកាកសំណល់ជាតិពុលចេញពីក្នុងឈាមនិងបង្ហូរចោលតាមទឹកនោមចានេះគឺដោយសារតែតម្រងនោមនិងផ្លោកនោម បំពេញមុខងារបានល្អនៅពេលតម្រងនោមមានបញ្ហាផ្លោកនោមក៏ធ្វើការមិនបានល្អដូចគ្នាលទ្ធផលនេះបានធ្វើឲ្យមនុស្សពិបាកនោមឬនោមទាស់ញឹកញាប់ទឹកនោមអាចមានពពុះឬអាចមានឈាមថែមទៀតផងរោគសញ្ញាទាំងនេះកើតឡើងដោយសារការទទួលទានអាហារហឹរចាខ្លាំងជាប្រចាំឬជាទម្លាប់ ហេតុនេះហើយដើម្បីសម្អាតជាតិពុលចេញពីក្នុងឈាមបានតរតែតម្រងនោមរបស់យើងល្អហើយដើម្បីបានតម្រងនោមល្អលោកអ្នកគួរពិសារឱសថធម្មជាតិដោយខាងក្រោមនេះដែលមានប្រសិទ្ធភាពចាបន្សុទ្ធជាតិពុលចេញពីឈាមក្នុងពេលត្រឹមតែ7ថ្ងៃប៉ុណ្ណោះចាគ្រឿងផ្សំខ្ជាយ1មើមខ្ទឹម រំដេង1មើមស្លឹកក្រូចចាសំទោសស្លឹកគ្រៃ1គល់ក្រូចសើច1ដងស្លឹកជីអង្កាម1ដងរបៀបធ្វើនិងប្រើប្រាស់យកគ្រឿងផ្សំទាំង7មុខលាងឲ្យស្អាតដាក់គ្រឿងផ្សំទាំងនោះចូលក្នុងកំសៀវមួយហើយដាំឲ្យពុះក្នុងរូបភាពឆ្នាំងធំនោះគ្រាន់តែជារូបភាពតំណាងតែប៉ុណ្ណោះលោកអ្នកគួររកកំសៀវទឹកដែលអាចលៃទឹកបាន7កែវពិសារ1កែវចាស់មុនពេលបាយព្រឹក ហើយត្រូវពិសារបាន7ថ្ងៃជាប់គ្នាមួយសប្តាហ៍ក្រោយមកលោកអ្នកអាចពិនិត្យលទ្ធផលតាមរយៈទឹកនោមរបស់លោកអ្នកបានដែលវានឹងមើលទៅមិនមានពពុះឬមិនមានឈាមដូចមុនទៀតឡើយចាសូមពិនិត្យនិងពិគ្រោះជាមួយគ្រូពេទ្យឲ្យបានច្បាស់លាស់ចានិងអស់លទ្ធភាពជាមុនសិនចាពិធីនេះអាចប្រើសាកល្បងនៅពេលដែលអ្នកមិនមានជម្រើសផ្សេងតែប៉ុណ្ណោះ ចា៎ហើយតាក់ទងនឹងពិធីសាស្ត្រនេះដែរក៏សូមបញ្ចប់ទៅត្រឹមនឹងចា៎សូមអរគុណសូមគោរពលា